បាទទូរទស្សនិកជនដែលកំពុងតែតាមដានទស្សនាការផ្សាយផ្ទាល់ពីកម្មវិធីសន្ទនាសេដ្ឋកិច្ចទូរទស្សន៍ CNC ជាទីគោរពបាទនៅក្នុងថ្ងៃច័ន្ទនេះគឺថាប្រធានបទថ្មីមួយទៀតតកតងទៅនឹងសហគ្រិនភាពក៏ដូចជាភាពជាការដឹកនាំនៅក្នុងអង្គភាពបាទបើនិយាយពីអង្គភាពមួយម៉ាត់វាទូលាយបាទទូលាយគឺមានន័យថាកលែងដែលមានមនុស្សមានរចនាសម្ព័ន្ធដឹកនាំហើយមានចក្ខុវិស័យរឿងក៏មានគោលបំណងច្បាស់លាស់បាទតែគេហៅថាអង្គភាពហើយអង្គភាពនេះទៀតសោតមានច្រើនមានទាំងអង្គភាពស្វ័យរោគប្រាក់ចំណេញនិងអង្គភាពមិនស្វ័យរោគប្រាក់ចំណេញហើយអង្គភាពស្វ័យរោគប្រាក់ចំណេញគឺដូចជានៅក្រុមហ៊ុនជាដើមហើយអង្គភាពមិនស្វ័យរោគប្រាក់ចំណេញមានច្រើនណាស់មានអង្គការក្រៅរដ្ឋាភិបាលជាតិអន្តរជាតិសង្គមស៊ីវិលឬក៏យើងរហូតទៅដល់រដ្ឋាភិបាលរហូតទៅដល់អង្គការសហប្រជាជាតិនោះក៏ជាអង្គភាពដែរបាទហើយនៅក្នុងអង្គភាពដូចខ្ញុំបានលើកខាងដើមអញ្ចឹងតែនឹងមានមនុស្សមានរចនាសម្ព័ន្ធដឹកនាំហើយមានគោលបំណងនិងគោលដៅជាក់លាក់ហើយវាអង្គភាពក្រៅផ្លូវការទៀតដូចជានៅក្នុងគ្រួសារមួយមួយនោះគឺថាអង្គភាពដែរគឺថាអានឹងអង្គភាពក្រៅផ្លូវការហើយកាលណាមានមនុស្សគឺតែមនុស្សខ្លះអាសាមនុស្សខ្លះខ្ជិលបាទហើយឥឡូវនេះដើម្បីដោះស្រាយបញ្ហាគេហៅថាបញ្ហាមនុស្សដែលមិនសូវស្ទុះស្ទាមិនសូវធ្វើការងារឲ្យមានប្រសិទ្ធភាពនោះគឺថាត្រូវការមានការលើកទឹកចិត្តដើម្បីឲ្យមនុស្សនោះមានឆន្ទៈមោះមុតនៅក្នុងការបំពេញការងារឲ្យកាន់តែប្រសើរខ្លាំងឡើងខ្លាំងឡើងដើម្បីកុំឲ្យខាតពេលវេលាហើយដើម្បីដោះស្រាយបញ្ហានេះលោកដិនវិរៈដែលជានាយកវិទ្យាស្ថានវិកាពីថាលនោះពីវិកាពីថាលលោកកំពុងតែនៅក្នុងអង្គុយបន្ទប់នៅក្នុងបន្ទប់ផ្សាយផ្ទាល់ជាមួយខ្ញុំបាទហើយនឹងឆ្លើយទៅនឹងសំណួរខ្ញុំបាទដើម្បីដោះស្រាយបញ្ហាមនុស្សនេះបាទជំរាបសួរលោកវិរៈបាទបាទដូចខ្ញុំបានលើកឡើងខាងដើមគឺនៅមានអង្គក្នុងអង្គភាពគឺមានមនុស្សហ៎បាទតែមានមនុស្សគឺមានបញ្ហាមនុស្សមានបញ្ហាមនុស្សគឺបញ្ហាត្រង់តែចេះទេលោករយៈត្រង់ថាមនុស្សធ្វើការមិនសូវមានប្រសិទ្ធភាពមានការមានខ្មែរយើងក៏មាននិយាយដែរគ្នាច្រើនសោមខ្លោចគ្នាដោយសម្អាតសោមឆៅក៏មានដែរអញ្ចឹងដើម្បីដោះស្រាយបញ្ហាមនុស្សនឹងយើងត្រូវការលើកទឹកចិត្តហើយលើកទឹកចិត្តនឹងយ៉ាងដូចប្រតិលោកវិរៈបាទបាទអរគុណលោកធូដែលបានផ្ដល់ឱកាសខ្ញុំលើកនៅមកបកស្រាយនៅប្រធានបទពីវិធីសាស្ត្រក្នុងការជំរុញលើកទឹកចិត្តមនុស្សនេះបាទតាមធម្មតានៅក្នុងអាជីវកម្មតែងតែមានការលំបាកតកតងនឹងជាមួយមនុស្សបានន័យថាការប្រើមនុស្សប្រកបដោយប្រសិទ្ធភាពមានការត្អូញត្អែរពីសហគ្រិនឬម្ចាស់សហគ្រាសហ្នឹងថាគាត់ធ្វើការមិនយកចិត្តទុកដាក់អត់មានប្រសិទ្ធភាពអីជាដើមបាទអញ្ចឹងយើងត្រូវការលើកទឹកចិត្តគាត់ណាត្រូវការស្វែងយល់ពីគាត់ដើម្បីលើកទឹកចិត្តគាត់ទើបយើងអាចដោះស្រាយបញ្ហានឹងបានបាទហើយនៅក្នុងអាជីវកម្មនៅក្នុងអង្គភាពអាជីវកម្មឬស្ថាប័នផ្សេងទៀតក៏ដោយគឺយើងមានមនុស្សខ្លះគាត់មានទឹកចិត្តធ្វើការស្រាប់បាទមានឆន្ទៈក្នុងខ្លួនមកបាទមានមនុស្សប្រភេទខ្លះទៀតគាត់មានអេរយាបតតកតងការងារហ្នឹងមិនសូវល្អដោយថាគាត់មិនសូវស្ទុះស្ទាមិនសូវយកចិត្តទុកដាក់អីចឹងបាទគាត់មិនសូវខំប្រឹងប្រែងអញ្ចឹងអាហ្នឹងតកតងអេរយាបតការងាររបស់គាត់មួយដែលយើងជួបការលំបាកដែរនៅក្នុងអង្គភាពអាជីវកម្មបាទហើយការអេរយាបតអញ្ចឹងវាធ្វើឲ្យប៉ះពាល់ទៅដល់ប្រសិទ្ធភាពការងារទៅដល់គុណភាពនៃការងារដូចថាធ្វើការមិនបានម៉ត់ចត់ជូនអតិថិជនអញ្ចឹងធ្វើឲ្យអតិថិជនអន់ចិត្តអីចឹងធ្វើការយឺតយ៉ាវបាទខ្វះខាតច្រើនបាទនឹងជាការលំបាកដែលអង្គភាពអាជីវកម្មទាំងឡាយគាត់បានជួបប្រទះនៅសប្តាហ៍នេះហើយមានការអូនតែច្រើនឧទាហរណ៍ថាគាត់បញ្ជូនបុគ្គលិកគាត់ទៅធ្វើការផ្ដល់សេវានៅក្រុមហ៊ុនរបស់អតិថិជនអញ្ចឹងបុគ្គលិកខ្លះគាត់ព្រមទៅគាត់ហ៊ានទៅគាត់ខ្លាចគាត់ប្រចាំគ្នាអញ្ចឹងអាហ្នឹងតកតងនឹងអេរយាបតការងាររបស់បុគ្គលិកឬក៏ទៅដែរតែគាត់ទៅធ្វើការចុងដៃចុងជើងបាទនេះជាការលំបាកដែលអាជីវកម្មគាត់ជួបប្រទះបាទអញ្ចឹងយើងត្រូវស្វែងយល់អំពីមនុស្សក្នុងនោះយ៉ាងដូចម្ដេចទៅយើងស្វែងយល់អំពីគាត់យ៉ាងដូចម្ដេចខ្លះទៅបាទអរគុណលោកធូដើម្បីយើងដោះស្រាយបញ្ហានេះគឺយើងត្រូវស្វែងយល់ពីគោលបំណងគាត់បាទ
Tao còn mặt vừa cá nắng đầm bay ấy. Đầm bay ấy. Đầm bay prang khai, rồi còn đầm bay chấm nè, rồi còn đầm bay anh à cột. Ấy nẹt lá mặt vừa cá nắng rồng hồn nhớ còn miên cồm nóng bị xe bỏ cọt. Cọt ai nẹt lá cọt ai trong và cao để chịu cam khả năng đài. Chứ người nẹt nắng chờ này máu miên chật à. Miên chật khom và bụi cọt trong. Ngày khỏi tới còn mình là chịu cảm nâng kỳ đại ai chịu cảm bẹp nâng rồi gọi chịu cảm phải phải nâng. Và bởi nạc lá tiết còn máu đầm bay tập rạc khai. Đầm bay tập rạc khai mà múc, đầm bay lùi. Và chẳng nâng chịu bập hết mùi tiết. Và hay nâng, hay nâng nạc lá tiết còn đâng thuở ấy còn chưa là máu thuở ca này nâng tới. Và đâng ở miền cô đào ấy chứ bằng lắm. Cái hai gọt thơ ná gọt thơ nâng tới. Và ngày khỏi cái hai tờ lại xếng có thật lại xếng như thế. Và nâng cứ chia dân thể xoay nhớ bị cô mầm non bà con chẳng ban chia nơi khăn ông ca xâm phía ca nghĩ chung các cái xua dân xâm nụ mỗi cái tay này xua những nhóc ta hát ấy ban ai nhờ mau thơ ca lại nhầm và mà thơ ca lại nhầm và cái chồng đang là cô mầm non như non bà hạt họ lấy ban như ông mau đã khác hả và tia dân lại ông phép dân chia tình địa kia đó con ha. Khiêm riêng chùm niên khang banking and finance tình yêu kia nâng hình ảnh thổ. Chứ nhóm riêng chấp nhóm thử mặt đạn nơi gọi là anh xa ban micro hình ảnh thổ rồi tình yêu kia nâng đàm bây ạn vọt chùm niên bảo nhóm chứng dương đăng thá. Còn mà thư cá đàm bây cùm nón nâng à. Bạn. Dương đăng. À nâng còn mà nước nước miên tực chất sạp. Bạn. Bạn. Bởi nẹ khát ra. Hiến chấp môn tự bỏ tế rồi có môn riệp ca chẳng thưa vô bọt sao lê anh sân à nâng cứ côm nón gót mà lê nhỉ mà lê anh sân và nâng dân thời vô bị côm nón bỏ quạt và hay nâng mùi tiết cứ quạt chuồn cá còn miên chật thơ ca hay miên thật chật to luôn hay còn tái đặc biệt còn mà thơ ca nó còn chụp ca làm bạ và miên đấy là cả là anh thơ ca bỏ dướng ở miên cô policy ở miền cô ca thẩm thơ ở miền chị bà lo chẳng ở miền đo vẽ và đo và đá ấy quạt miền ca chưa trẻ lực luôn ấy nhé chẳng đọc về quạt tờ thơ thơ ní của kho thơ nô của kho chẳng à nâng có thơ ai bà bò là tật chật bà khoa đài bạn chẳng như thế mà nước ai miền tật chật sở lãnh khá nghe nâng rưu miền rưu mình sơ miền bà nấy bờ miền hái có ai chụp và tê nâng chúng cá là và phê ca nghe khác vì chụp tại tệ chân tại miền và bạn sập vắng chẳng á chẳng ai quạt đôi thay và bạn đó sai chỉ mùi chẳng nếu cá làm bạn để quạt chụp tệ chúng cá dương đại ca nghe quạt vớ phần tái dương ăn đào ốp cò quạt cục cọn khóa ốp cò đôi thay khóa printer hay chế tạo ai thưa nữa computer đào dư chế tạo và cả website nữa rồi toàn phê và lìa chẳng nên cứ ca làm bạn đây là bộc lực chụp bật đẹp chẳng thằng ngày chẳng thưa ơi quạt bạn thực chật và lại nữa ngay đại thai dương thở xoay nhốt bị bộc lực dương nắng ta quạt mà thời cam nòng ấy hay quạt chụp ca làm bạn khác nữa nông ca nghỉ chẳng như là xa và chung mấy chẳng và dương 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 thở xoay nhốt lời bạn bạn ông bị bộc lực thực chật và bởi cho bạn ấy làm mấy lực thực chật hay chẳng ca lực thực chật nâng nhưng cực thao phải dùng miền khu buôn khá nạt trả ơn hơi có bờ miền bạc kì miền gọi là lực thật chất miền sở lãn á để khi bởi riêng là việc lực thật chất bộc lực ấy thế mà bà ở nơi sông khám ai dưới nơi phân bình nâng có miền bà chia than miền bà chạm đồ bà đọc ra khác kì bà đọc vẹn sẽ khá sở lãn sẽ đây bị bị thi chùm rôn lực thật chất mà nốt đài từ hôm nay bà chia than vi capital nâng nơi thằng ngày tì một phây phẩm phẩm khai tổ lãn nâng dương miền vẽ mối để mà ngày vẽ về một ngày xâm rạp chùm rôn lực thực chất sẽ khá sẽ lá sẽ đây bị ca chùm rôn lực thực chất mà nụ lực thực chất mà nụ chắc mà đây là xoay nhuôn vì mà nụ hay nhưng miền lực thực chất mà nụ thiệt bà chẳng đi chưa chưa đồng năng lò mùi đá xâm rạp mong phô đại chìa xạ kênh đó nha đại miền bộc lực nó cao một cọp nó cứ thả mình dục về bởi lìa dạ về một tháng ấy đồng bày từ riêng vô chùm điền đi rồi ai tâm lẽ tâm đồn tạm dạ lấy tôi sắp để miền lực chọn tôi tốt này sắp đăng đăng ông bì là biệt chọc chúa nâng là biệt tờ riêng chia mỗi kháng lực tất chật mà nụ này vấn tay khiêm cực thà trời tầm miền có buồn khá nạt khá hay mình ai thà chăm nó còn tờ riêng chúng ta là lời lộ vậy ạ chui bằng hai lời khá vì là biệt lực tất chật mà nụ nâng vừa thà
ពួកអីពេលវេលាយើងខ្លីអញ្ចឹងយើងនិយាយអស់ម៉ោងប៉ុណ្ណាយើងយកប៉ុណ្ណឹងអញ្ចឹងណាហើយក៏មានវិធីសាស្ត្រគឺមានក្បួនខ្នាតមានអ្នកប្រាជ្ញដែលគេចងក្រងមកថាដើម្បីលើកទៅចិត្តមនុស្សប្រភេទនេះគេធ្វើអញ្ចេះមនុស្សប្រភេទនេះគេធ្វើអញ្ចេះអីមានទេគេមានចងក្រងជាក្បួនជាខ្នាតទេបាទបាទអរគុណលោកធូយើងបាទមានអ្នកប្រាជ្ញខ្លះគាត់រកឃើញទ្រឹស្ដីសម្រាប់លើកទឹកចិត្តមនុស្សមានមួយចំនួនខ្ញុំនឹងលើកឡើងទី1លោកអាប់រ៉ាហាំម៉ាស្លូលោកអាប់រ៉ាហាំម៉ាស្លូគាត់ថាគាត់បែងចែកសេចក្តីត្រូវការរបស់មនុស្សតម្រូវការមនុស្សជា5កម្រិតបាទអញ្ចឹងកម្រិតទី1គេហៅសេចក្តីត្រូវការផ្នែកសរីរាង្គផ្នែករូបរាងកាយដូចថាមនុស្សត្រូវការហូបចុកស្លៀកពាក់ស្នាក់នៅបាទអញ្ចឹងយើងកាលណាយើងជួលកម្មករឬបុគ្គលិកមកធ្វើការយើងធ្វើម៉េចឲ្យគាត់អាចមានប្រាក់ខែគ្រប់គ្រាន់និងបង់លុយថ្លៃផ្ទះហូបចុកមានអាហារពេលព្រឹកអាហារអីហូបចុកគ្រប់គ្រាន់សមរម្យហើយនឹងមានសម្លៀកបំពាក់ណាទៅធ្វើការសមរម្យពេលខ្លះយូរយូរម្ដងទៅបន់ទៅការអីចឹងអញ្ចឹងបើរបស់លោកម៉ាស្លូគាត់និយាយថារបៀបថាបើសិនគាត់ក្នុងកម្រិតទាបគាត់ជីវភាពគាត់មិនបានទូធាការលើកទឹកចិត្តរបស់គាត់ត្រូវទៅឲ្យលុយឬឲ្យមកហូបអាហារឬក៏សម្លៀកបំពាក់គាត់ឲ្យមកហូបអាហារគាត់ឲ្យខែឲ្យមកគ្រប់ចំណាយទៅលើអស់ហ្នឹងគ្រប់ការលើកទឹកចិត្តរបៀបលើកទឹកចិត្តមកហូបអាហារលើកឬក៏ជាប្រាក់ខែជាលុយជាកាក់អីចឹងទៅបាទឲ្យប្រាក់ខែសមរម្យដែលអាចឲ្យគាត់បំពេញសេចក្តីត្រូវការចាំបាច់ខែ basic need ណាដែលត្រូវការចាំបាច់របស់គាត់បាទសុខចិត្តអញ្ចឹងគាត់សុខចិត្តបាទបាទហើយបន្ទាប់ពីគាត់បានហូបចុកស្លៀកពាក់បំពេញសេចក្តីត្រូវការកម្រិតទី1ហើយមនុស្សត្រូវការសេចក្តីត្រូវការកម្រិតមួយទៀតកម្រិតទី2បាទគឺសុខភាពបាទសុខភាពផ្លូវកាយសុខភាពផ្លូវចិត្តបាទសុខភាពហ្នឹងបានន័យថាគាត់ត្រូវការជាប់ security បានន័យថាអូគាត់មានប្រាក់ខែចាយគ្រប់រាល់ខែហើយអាចអ្នកប្រកែអន្សំសល់តិចតួចអញ្ចឹងគាត់មានសុខភាពការងារទៀតឧទាហរណ៍ថាគេគាត់មិនភ័យខ្លាចគេដេញចេញស្អែកឬខែក្រោយអីអញ្ចឹងអានេះជាសុខភាពមួយដែរសុខភាពការងារបាទឬក៏ការងារនឹងអត់គ្រោះថ្នាក់អត់អីអញ្ចឹងអញ្ចឹងអានេះហៅទី2ហ្នឹងគឺសុខភាពទី3គឺតម្រូវការផ្នែកសង្គមបាទនេះត្រូវការមានមិត្តភ័ក្តិមានការរាប់អានអញ្ចឹងវាបានជាមនុស្សទៅស៊ីការទៅជប់លៀងចូលរួមពិធីផ្សេងផ្សេងអញ្ចឹងដើម្បីមានការរាប់អានមានមិត្តភ័ក្តិមានបើនៅក្មេងមានមិត្តភ័ក្តិមានសង្ឃាមានអីចឹងជាដើមបាទបាទហើយទី4នោះគឺសេចក្តីត្រូវការមានកិត្តិយសបាទពេលណាសេចក្តីត្រូវការកម្រិតទី1ទី2ទី3បានបំពេញហើយត្រូវការមានកិត្តិយសគេហៅអង្គញាហៅអាដាមឬក៏កិត្តិយសត្រង់ទទួលស្គាល់ការងារគាត់ស្នាដៃគាត់អានឹងក៏ជាកិត្តិយសដែរបាទបើសិនជាចង់មើលលើកទឹកចិត្តគាត់អីអានឹងឃើញគេទិញផ្កាជូនណាបាទទិញផ្កាជូនដូចវាក្មិនខ្លះទៅសិក្ខាសាលាគេទិញផ្កាជូនបើឲ្យលុយគាត់10 20ដុល្លារក្នុងសរុបវត្តគាត់អាចអត់សូវសប្បាយចិត្តទេព្រោះគាត់មានហើយគាត់មានអញ្ចឹងត្រូវការផ្កាវិញផ្កាទៅជាកិត្តិយសជាអីវិញបាទផ្កាអស់តែ5ដុល្លារឯងបាទបើសិនជាថាយកផ្កាទៅជូនខាងអ្នកខាងកម្មករគាត់ថាផ្កាបានស្អាតបាទគាត់ថាផ្កាអញ្ចឹងគាត់ត្រូវការបាទ10 20ដុល្លារអីចឹងក៏គាត់អាចទិញអីទិញថ្នាំទិញកទិញកអាវអីបានបាទបាទពួកបំពេញអាសេចក្តីត្រូវការកម្រិតទី1របស់គាត់បាទហើយទី5នោះគឺសេចក្តីត្រូវការសម្រាប់ស្នាដៃផ្ទាល់ខ្លួនបាទបាទដោយថាអ្នកមានកិត្តិយសមានបុណ្យស័ក្តិអីហើយគាត់ត្រូវការសម្រាប់ស្នាដៃផ្ទាល់ខ្លួនដោយថាពេលស្លាប់ទៅនៅសល់គេដំណើរស្នាដៃដូចជ័យវរ្ម័នទី7ក្រមងុយសិនស៊ីសមុទ្រអញ្ចឹងណាអញ្ចឹងគាត់ស្លាប់ទៅគឺស្នាដៃគាត់នៅលើពិភពលោកបាទគេឈ្មោះគាត់នៅគង់វងបានយូរបាទយើងជាគ្រូជាអីក៏អាចសរសេរសភៅសេទៅទៅបើយើងស្លាប់ទៅអូគេរៀនពីសភៅយើងមនុស្សមិនដឹងនៅណាតែឈ្មោះយើងនៅហ្នឹងបាទបាទបាទអរគុណលោកវិរៈហើយឃើញដូចមានអ្នកប្រាជ្ញជាច្រើនដែលគាត់បន្សល់បាទស្នាដៃដូចជាណាប៉ូលេអុងហ៊ីលនេះសភៅគាត់សរសេរក្នុងការលើកទឹកចិត្តមនុស្សក៏ខ្លាំងដែរហើយបងប្អូនអាចចោះឈ្មោះរៀនវារបៀបលើកទឹកចិត្តនឹងផងឬមួយក៏បងប្អូនអាចទៅស្វែងទិញសភៅណាប៉ូលេអុងហ៊ីលនេះគឺថាប្រកែកលើកទឹកចិត្តមនុស្សដោយសារគាត់បានសម្ភាសអ្នកប្រកែកជាច្រើនហើយបានមានគំនិតបានគាត់សរសេរយកសភៅឥឡូវនេះល្បីល្បាញសភៅគាត់បាទអញ្ចឹងលោកវិរៈខ្ញុំនឹងសាកសួរពីហៅថាវិធីសាស្ត្រដើម្បីលើកទឹកចិត្តនៅវគ្គទី2បាទក្នុងវគ្គទី1នេះសូមការអនុញ្ញាតសម្រាប់មួយផ្លែតសិនបាទ
ជួបគ្នាសាជាថ្មីនៅក្នុងកម្មវិធីសន្តិនិសេដ្ឋកិច្ចបាទលោកវរៈវគ្គទី1និយាយអំពី Maslow ពីរឿងហៅថាឋានានុក្រមតម្រូវការរបស់ទ្រឹស្ដី Abraham Maslow បាទហើយ Abraham Maslow ថាស្ដាប់លោកវរៈមានប្រសាសន៍ទៅហាក់ដូចជាគេមានតម្រូវការសរីរៈហើយតម្រូវការអីហូបចុកណាហើយតម្រូវការសុខភាពហើយតម្រូវការសង្គមហើយតម្រូវការមានគេឈ្មោះនិងតម្រូវការស្នាដៃតោះខ្លួនចុងក្រោយផ្ទាល់ខ្លួនអស្ចារ្យហ្នឹងអញ្ចឹងយើងដឹងទ្រឹស្ដីក៏ដឹងអញ្ចឹងដល់ទៅពេលយើងយកមកអនុវត្តជាក់ស្ដែងនៅក្នុងអង្គភាពមួយហ្នឹងយើងអនុវត្តដោយរបៀបយ៉ាងម៉េចទៅបាទបាទអរគុណលោកធូអញ្ចឹងបើយើងចង់យើងយល់បានយល់ពីទ្រឹស្ដី Maslow ហើយពីសេចក្តីត្រូវការដែលមានរបស់មនុស្សដែលបែងចែកជា5កម្រិតហ្នឹងមកហើយបាទអញ្ចឹងយើងយកមកអនុវត្តមិននៅក្នុងអង្គភាពអញ្ចឹងនៅក្នុងអង្គភាពយើងអ្នកដែលធ្វើការនៅក្នុងអង្គភាពយើងឬក៏អ្នកពាក់ព័ន្ធនឹងអង្គភាពយើងគឺគាត់មានកម្រិតជីវភាពមានស្ថានភាពខុសៗគ្នាបាទអញ្ចឹងបើសិនជាឧទាហរណ៍ថាដោយកម្មករអញ្ចឹងគាត់ត្រូវទី1គាត់ត្រូវបំពេញសេចក្តីត្រូវការកម្រិតទី1ហូបចុកស្លៀកពាក់ស្នាក់នៅអញ្ចឹងបាទអញ្ចឹងយើងឲ្យប្រាក់ខែគាត់គ្រប់អញ្ចឹងដល់មនុស្សខ្លះគាត់ពេលគាត់មកធ្វើការយើងគាត់មានសេចក្តីត្រូវការទី1ហ្នឹងបានបំពេញហើយឯងអញ្ចឹងយើងអាចយកអាហ្នឹងទៅលើកទឹកចិត្តគាត់ទេបាទអញ្ចឹងយើងត្រូវឲ្យកម្រិតទី2បាទអញ្ចឹងបើអ្នកខ្លះដែលគាត់បានបំពេញកម្រិតទី2ហើយដើម្បីលើកទឹកចិត្តគាត់គាត់រំពឹងថាយើងផ្ដល់នៅសេចក្តីត្រូវការកម្រិតទី3ដល់គាត់ឧទាហរណ៍ទទួលស្គាល់ការងារគាត់ដោយក្រុមហ៊ុនខ្លះផ្ដល់គេហៅវិញ្ញាបនបត្រការងារល្អអីទៅស្កោតសរសើរអីចឹងណាបានសរសើរអីដល់បុគ្គលិកអញ្ចឹងប្រហែលបាទរាប់ស្មាត់ស្និទ្ធស្នាលអីចឹងបាទបាទធ្វើការអញ្ចឹងដើម្បីលើកទឹកចិត្តហើយដល់ពេលបានអស់ហ្នឹងហើយគាត់ត្រូវការមុខមាត់ត្រូវការកិត្តិយសត្រូវការអីចឹងអញ្ចឹងមានដូចថាយើងឲ្យតួនាទីគាត់តំណែងគាត់សំរុំដូចថាគាត់ខំធ្វើការអត់ប្រម៉ូតគាត់ឡើងតំណែងអីចឹងណាបាទអញ្ចឹងកាលណាយើងតម្លើងតំណែងក៏គាត់សុបាយចិត្តដែរបាទស្ថាប័នខ្លះគេអាចបើសិនជាអត់ជំរឿសណាតាមធម្មតាត្រូវតម្លើងតំណែងគួរតែតម្លើងប្រាក់ខែដែរយើងបើយើងអត់ជំរឿសយើងអាចតម្លើងតំណែងសិនប្រាក់ខែមិនតន់តម្លើងឬតម្លើងតិចតួចក៏បានដែរក៏មានផ្ដល់ទឹកចិត្តដែរអញ្ចឹងយើងមកអនុវត្តរបៀបហ្នឹងបាទបាទអរគុណលោកវរៈនេះយើងនិយាយពីរឿងទ្រឹស្ដី Abraham Maslow បាទចុះមានអ្នកប្រាជ្ញាចងក្រងទ្រឹស្ដីផ្សេងផ្សេងក្រៅពីនឹងទៀតដើម្បីលើកទឹកចិត្តមនុស្សផ្សេងនឹងដដែលនឹងគេអាចមានទ្រឹស្ដីផ្សេងក្នុងការលើកទឹកចិត្តលើសពីនឹងទៀតទេបាទបាទអរគុណលោកធូនៅក្នុងការលើកទឹកចិត្តមនុស្សនេះយើងមិនអាចប្រើទ្រឹស្ដីតែមួយទេកលតិសៈខ្លះយើងអាចប្រើ Maslow បានកលតិសៈខ្លះយើងអាចប្រើទ្រឹស្ដីផ្សេងទៀតគូបចកសំដូចជាបាទអញ្ចឹង Maslow ហ្នឹងមិនអាចត្រូវគ្រប់កលតិសៈបានទេព្រោះគេរកឃើញយូរហើយវាមានចំណុចខ្សោយមានអ្នកខ្លះរិះគន់ពីទ្រឹស្ដីហ្នឹងខ្លះដែរបាទអញ្ចឹងមានលោកម្នាក់ទៀតគេហៅ McGregor លោក McGregor គាត់រកឃើញទ្រឹស្ដីក្នុងការលើកទឹកចិត្តមនុស្សគ្រប់គ្រងមនុស្សគឺមានទ្រឹស្ដី X និងទ្រឹស្ដី Y បាទមានន័យយ៉ាងម៉េចទ្រឹស្ដីកទ្រឹស្ដីខអញ្ចឹងណាទ្រឹស្ដីកនិងទ្រឹស្ដីខបាទបាទគឺជាភាសាគេគឺ X និង Y បាទបាទទ្រឹស្ដី X គឺគេប្រើសម្រាប់បុគ្គលិកដែលគ្មានចិត្តគ្មានមនសិការគ្មានការទទួលខុសត្រូវដែលស្ពឹកស្ពន់ដែលយើងបានលើកឡើងមកអញ្ចឹងតបបង្ខំមិនធ្វើអីចឹងអញ្ចឹងគេប្រើរំពាត់គេប្រើការបង្ខំអីចឹងណាតសឡុតតបង្ខំអីចឹងបាទហើយដល់ពេលទ្រឹស្ដី Y លោក McGregor គាត់ថាអ្នកខ្លះមិនបាច់បង្ខំទេគឺគាត់មានចិត្តគាត់មានស្មារតីមានមនសិការទទួលខុសត្រូវហើយអញ្ចឹងបើបង្ខំអត់ធ្វើវិញគោខ្លះយើងវាយគៀចវិញគៀចយើងថាអត់វាយថាគោគេអត់វាយយើងជាទៅបាទទៅហើយអញ្ចឹងវាអានឹងហៅទ្រឹស្ដី X ទ្រឹស្ដី Y លោក McGregor គាត់ថាដើម្បីលើកទឹកចិត្តមនុស្សដើម្បីប្រើមនុស្សគឺប្រើទៅតាមប្រភេទមនុស្សបាទបើសិនជាដូចថាអ្នកមានអ្នកសិកាយើងទៅសឡុតគាត់ទៅអីគាត់ធ្វើមកគាត់អត់ចូលចិត្តឲ្យគេសឡុតអត់ចូលចិត្តទូកែចង់និយាយថាមានអ្នកខ្លះចេះដែរគាត់កំពុងមានផែនការក្នុងខ្លួនគាត់មានទឹកចិត្តអីចឹងណាសពមានអ្នកទៅឈោបជាព្រោះឆ្លាច់វាក្រោយខ្នងគាត់ថាគាត់ឡៃចង់ធ្វើបាទត្រឹមត្រូវណាស់បាទមានមនុស្សចឹងដែរបាទមានហ្នឹងតែប្រើទ្រឹស្ដី X X ចាបាទបាទអ្នកខ្លះ
តោះគេជំរុញតោះគេរៀងស្លុតខំថាឲ្យអីដាស់ទឿនញឹកញាប់ចូលវិជាពីក្រោយបានធ្វើបាទអញ្ចឹងបើអត់វិជាអត់ថាឲ្យគាត់អត់ថាឲ្យគាត់អាហ្នឹងគាត់ថ្នាំលើកទឹកចិត្តគាត់ដែរគាត់ថាតធាក់មួយជើងអីហ្នឹងណាបាទអូអញញឹមតកែធាក់ស្រឡាញ់យើងដែរអញ្ចឹងអ្នកខ្លះវាអញ្ចឹងដែរបាទហើយក្រោយមកទ្រឹស្ដី X ទ្រឹស្ដី Y ហ្នឹងមានចំណុចខ្វះខាតមានចំណុចខ្វះខាតទៀតហើយមានជនជាតិជប៉ុនគាត់រកឃើញទ្រឹស្ដី Z មួយទៀត Z មួយទៀតណា X Y Z កខគោបាទបាទគោបាទបាទទ្រឹស្ដី Z ហ្នឹងគឺគាត់ថាគេថាមនុស្សស្មុគស្មាញបាទអញ្ចឹងជួនកាលមនុស្សប្រភេទខ្លះមនុស្សខ្លះរៀនចេះបានតិចមិនសូវមានការនេះប៉ុន្តែតើតាលួងបានធ្វើនៅខ្លះរៀនបានច្រើនដូចជាមើលមានអ្នកសិក្សាប៉ុន្តែតលតែបខំបានធ្វើបានន័យថាមនុស្សប្រភេទ Y ត្រូវប្រើទ្រឹស្ដី X វិញហើយឬក៏មនុស្សប្រភេទ X ត្រូវប្រើទ្រឹស្ដី Y វិញអញ្ចឹងណាបាទបាទអញ្ចឹងនឹងហៅទ្រឹស្ដី Z ហើយអត់អាចប្រើបានរហូតទៀតមនុស្សម្នាក់ហ្នឹងជួនកាលក្នុងមនុស្សសម្រាប់មនុស្សម្នាក់ហ្នឹងដែរពេលខ្លះយើងប្រើទ្រឹស្ដី X លើគាត់ពេលខ្លះយើងប្រើទ្រឹស្ដី Y ឬគាត់បានមានប្រសិទ្ធភាពមានប្រសិទ្ធភាពបាទហ្នឹងហៅទ្រឹស្ដី Z ពេលខ្លះ Maslow បាទយក Maslow មកប្រើបាទបាទអញ្ចឹងមានឥឡូវយើងមានទ្រឹស្ដី3ទី1ទ្រឹស្ដីរបស់លោកពីអាប្រាហាំ Maslow ហ្នឹងគេនៅក្នុងទ្រឹស្ដី Y Y ដែរមានសិទ្ធហ្នឹងបាទលោកអាចពន្យល់ម្ដងទៀតសិទ្ធមិនស្ដាប់ដូចជាមិនច្បាស់បាទទី1អាប្រាហាំ Maslow ទី2 McGregor គាត់រកឃើញទ្រឹស្ដី X Y បាទគាត់មកជួបជាតិជប៉ុនណាគាត់ថាអូ X Y អត់គ្រប់គ្រាន់ទេជួនកាលអនុវត្តអត់បានទេមនុស្សប្រភេទ X ប្រើ X អត់ត្រូវទេខៅរំពាត់ឬក៏ការ៉ុតភាសាគេ stick ឬ carrot អញ្ចឹងណាបាទអ្នកខ្លះប្រើរំពាត់បានធ្វើបាទអ្នកខ្លះប្រើការ៉ុតការ៉ុតហ្នឹងសំដៅលើរង្វាន់ដូចទុនសាយវាចូលចិត្តការ៉ុតណាបាទយកដូចយើងប្រហាត់សៀកប្រហាត់តោប្រហាត់ខ្លាយគ្រូសៀកហ្នឹងគេយកអានំអីរង្វាន់វាហ្នឹងវាធ្វើឃើញដែរឃើញគេបោះចូលមាត់វាហ្នឹងទៅឲ្យវាច្រៀងវាឲ្យវារំរំឲ្យលោតលោតបាទបើសេកវាអាចច្រៀងទៀតបាទដល់ពេលធ្វើល្អគេឲ្យរង្វាន់មួយម៉ាត់បាទរង្វាន់បាទបាទអរគុណលោកវិរៈដែលបានមានអ្វីចុងក្រោយទេបាទនៅដោយសារពេលវេលាយើងអស់មានទ្រឹស្ដីមួយទៀតដែលសំខាន់ដែលគេអនុវត្តរាល់ថ្ងៃគឺហៅរបស់លោក Frederick Hertzberg បាទលោក Frederick Hertzberg គាត់បែងចែកគ្រឿងលើកទឹកចិត្តជា2បាទទី1គេហៅអង់គ្លេសហៅ Hygiene Factor និងទី2ហៅ Motivator បាទ Hygiene Factor ដូចជាប្រាក់ខែសមរម្យដូចជាលក្ខខណ្ឌការងារសមស្របអីនឹងហៅកត្តាដែលត្រូវតែមានដើម្បីមនុស្សធ្វើការអត់លើកទឹកចិត្តទេបាទបើអត់ធ្វើការអត់កើតអត់ឲ្យប្រាក់ខែធ្វើការមិនកើតបាទបរិយាកាសការងារល្អគ្រប់គ្រងត្រឹមត្រូវដូចថាអត់លំអៀងទៅកូនចៅនេះកូនចៅនោះណាមានតំណែងណងល្អកន្លែងធ្វើការខ្លះចូលទៅនិយាយដើមនេះអោលអញ្ចឹងណាអញ្ចឹងអានឹងបរិយាកាសអត់ល្អឯងអញ្ចឹងឬក៏ទៅកូនមេអត់និយាយហោអីចឹងណាអាហ្នឹងគឺគេហៅកតាដែលត្រូវមានចាំបាច់ដើម្បីធ្វើការកើតអាហ្នឹងមិនមែនគ្រឿងលើកទឹកចិត្តទេគ្រឿងលើកទឹកចិត្តគឺផ្សេងពីហ្នឹងបាទដូចជាផ្ដល់វគ្គបណ្ដោះបណ្ដាលផ្ដល់ឱកាសការងារអីហ្នឹងអាហ្នឹងគឺជាគ្រឿងលើកទឹកចិត្តបាទបាទអញ្ចឹងដូចជាទ្រឹស្ដីអស់ហើយហើយបើសិនជាចង់ផ្ដាល់ថាចេះដឹងផ្ដាល់លម្អិតមែនតើនោះផ្ដាល់ចូលរួមសិក្ខាសាលាដោយសារយើងអស់ពេលវេលាអញ្ចឹងយើងអាចចូលរួមសិក្ខាសាលាដើម្បីស្វែងយល់ពីភាសាទ្រឹស្ដីទាំងអស់ហ្នឹងបាទមិនបន្ថែមទៀតនៅពេលក្រោយទៀតបាទហើយកម្មវិធីសន្តិរាជសេដ្ឋកិច្ចក៏ឈានដល់ទីបញ្ចប់អរគុណលោកដិនវិរៈហើយអរគុណចំពោះទស្សនិកជនដែលតាមដានទស្សនាហើយនឹងមានវគ្គបើកសិក្ខាសាលាដូចបងប្អូនអាចទំនាក់ទំនងតាមលេខទូរស័ព្ទនៅលើកញ្ចក់ទូរទស្សន៍បាទនឹងអាចទំនាក់ទំនងបានហើយសម្រាប់ពេលនេះខ្ញុំបាទជួនធូជាមួយលោកដិនវិរៈសូមជម្រាបលាពីទស្សនិកជនតែត្រឹមនេះ